អ្នកខេត្តកពតដែរណាបងប្អូនណាអាចឹងក៏សូមទស្សនាមកការប្រកួតបាគូពិសេសបាគូទី2អាគូទី2វាយគីឡូ67គូទី1វាយ64លើគីឡូគីឡូ67អាលោកសែតបុកកើតដែលជាអាជ្ញាកណ្ដាលក្នុងការប្រកួតឡរចនាបង្គោលក្រហមរីឯហេតអាទិត្យបង្គោលខៀវយ៉ាអញអូយចូលក្តាប់ដៃកន្លែងកណ្ដាលខាងស្ដាំហើយឈាមអ្នកប្រយុទ្ធណាឡរចនានេះបាទពូរបស់គាត់គឺឡាវហ្វឹកឆន្ទ្រានិងឡាវចត្រាអាដាចូលអាទេអាទិត្យដាចូលទុកតែមួយសិនកូនសិស្សរបស់លោកគ្រូសេនមិនខេនបាក់ជាមួយនឹងកូនសិស្សរបស់លោកគ្រូហងម៉ាខេមអាព្យាយាមទាត់សូក្តាប់ដៃគ្នាទៅវិញទៅមកដូចគ្នាគូជក់ចិត្ត1លានរៀលហើយគូដែលព្រោះដៃគូឲ្យលឿនបំផុតគឺ1លានរៀលអាព្យាយាមទាត់មកជើងខាងស្ដាំទាត់មកជើងសងវិញដែររបស់រចនាយ៉ាមកប៉ះដៃគ្នាមួយសិនអ្វីដល់បងបានហើយកុំវាយឲ្យអូនតូចណាអាព្យាយាមទាត់មកជើងខាងស្ដាំរបស់ឡៅរចនាមកជើងសងវិញរបស់ទេអាទិត្យអាយយលន់ឆ្ងាញ់យ៉ាងនេះឆ្ងាញ់ដូចកោះហ្គេនស្បឹងចឹងអាចចូលដាក់ចូលទុកមួយអាអូលោកគ្រូអាជ្ញាកណ្ដាលលោកតាប្រកាសប្រាប់ថាវៃណាបាទវៃណាបាទព្យាយាមដាក់ចូលទាត់មកជើងខាងស្ដាំធាក់ទុកមួយសិនរបស់រចនារចនាមកជើងលូកម្ដាយថែមទៀតអាយ៉ាណែបងប្អូនសូមសម្លេងហៅមួយមកបងប្អូនអូផ្ដល់កម្លាំងចិត្តឲ្យកីឡាករមួយមើលកីឡាករគាត់ប្រឹងប្រកួតឲ្យល្អមើលណាអាបងប្អូនថាជួយហៅមួយដើម្បីជាកម្លាំងចិត្តដល់កីឡាកររបស់យើងអាព្យាយាមទាត់មួយដាក់ចូលខាងម្ដាយខាងស្ដាំរបស់រចនាហេនអាទិត្យថយក្រោយបន្តិចដាក់ចូលឲ្យគុំទឹកលើបានមួយម្ដាយដាក់ចូលសងម្ដាយមកវិញអាយ៉ាប្រាប់តែបីឲ្យខាងលើកុំបីខាងក្រោមតាអូនដូចខ្ញុំអត់ដឹងអីទេគាត់មកជួនខាងស្ដាំរចនាដាក់ចូលដាក់ចូលខៅលូកម្ដាយខាងឆ្វេងអត់អីទេអាយ៉ាចាប់ដល់ក្តៅមកសិនឥឡូវណាអាម៉ូតូដែលយើងជិះប្រហែលជា10គីឡូចាប់ដល់ក្តៅខ្លាំងណាអាដាក់ចូលវាយកន្លែងនេះចាប់គ្រាជាប់គ្រាក្រាញ់ពីគ្នាទៅវិញទៅមកចាប់ទាញគ្នាទៅវិញទៅមកអាយយជង្គង់កន្លែងនេះបុកបានមកជង្គង់លោកសែតបុកកើតដែលជាអញ្ញាកណ្ដាលដឹកនាំការប្រកួតញ៉ៃសិនអបន្តការប្រកួតទៀតគាត់មកជើងខាងក្រោមរបស់ឡៅរចនាអាធាក់មកជើងរបស់រចនាអធាក់ទុកមួយខោម្ដាយខាងស្ដាំមកដល់ទេគាត់មកជើងអូយលាន់លាន់យ៉ាងនេះអូយលាន់សូផោផោអែគាត់មកជើង ចប់ទឹកទី1ទី2 បាទទឹកទី2អូយបាទចូលមកបែកទឹកឆាយដូចទាស់កែនសបើចឹងបាទត្រូវហើយបាទអ្នកទី2បាទពិតជាកក្រើកនៅទឹកទី2នេះដូចអ្វីដែលខ្ញុំបានរំពឹងទុកបាទជង្គង់ឆ្វេងមួយបាទលោកអាញាកដាលបាទចាប់កំបែកសិនបាទបកគោខៀវដើរចូលបាទបាត់ស្ដាំមួយទាត់មួយអាយ៉ាអស់ចំហដួលអត់អីបាទក្រោកលឿនលឿនបាទសម្រាប់ឡៅរចនាបាទធាក់មួយសិនបាទហេនអាទិត្យដើរចូលបាទចូលទៅដៃស្ដាំរបស់រចនាបាទអាទិត្យណាដើរចូលទាត់ជើងក្រោមមួយបាទរចនាបាទសុកមកដៃស្ដាំចូលល្អមែនទេបាទអាទិត្យធាក់ទល់មួយបាទរចនាឆក់មួយបាទអោនតិចល្អមែនទេទាត់ឆ្វេងមួយពីរចនាទាត់ជើងក្រោមមួយទៀតពីរចនាទាត់ឆ្វេងមួយទៀតពីរចនាបាទសុកមកដៃស្ដាំសងវិញពីអាទិត្យបាទបាត់ឆ្វេងមួយពីរចនាបាត់ពោះទឹកមួយទៀតអេបាទទាត់ឆ្វេងចូលពោះទឹកមួយល្អមែនទេអាយ៉ាអាយ៉ាបាទទាត់ល្អមែនទេបាទសម្រាប់ឡៅរចនាអូយបាទអាទិត្យសងមកជើងស្ដាំវិញតែអត់ចំបាទម៉ាត់ពោះទឹកមួយពីបាទរចនាទាត់បាត់អូយបាទថានេះបែរផងទាត់អ្នកទី2មកលះដូចគ្នាទាត់ជើងក្រោមមួយពីឡៅរចនាបាទក្លោមួយទាត់មួយរកិច្ចផុតបាទឡៅរចនាព្យាយាមទាត់ចូលជើងក្រោមច្រើនមែនទេចូលដៃគ្នាបន្តិចបាទទាត់ឆ្វេងមួយពីឡៅរចនាបាទឡៅរចនាបាទទម្រង់ទាត់ស្តៀងសិស្សច្បងរបស់គេបាទឡៅចក្រាឡៅចក្រាបាទចូលជង្គង់មួយបាទទល់ជង្គង់មួយលោកអាញាកដាលចាប់ញែកចេញពីគ្នាបន្តិចសិនបាទភេនអាទិត្យដើរចូលបាទចូលម្ដាយបាទរបស់ឡៅរចនាអាទិត្យទិញដែរបាទចាក់កាច់មួយរុញក្អប់ជាមួយនឹងខ្សែរិញអូយបាទលោកអាញាកដាលចាប់បាយសិនតការប្រកួតទាត់ឆ្វេងមួយអីយ៉ាអស់ចងអូយបាទធាក់ចំបាទតំបន់ហាមឃាត់ឥឡូវស្រួលបន្តិចសិនអត់បញ្ហាទេបាទសម្រាប់ឡៅរចនាមិនលេខដួលរបួសសំក្រិចទេអត់ទាត់ឆ្វេងមួយពីរចនាបាទអាទិត្យដើរចូលទាត់មួយបាទថយបន្តិចទាត់ជើងក្រោមមួយចាប់ជើងមកទាត់ឆ្វេងមួយពីឡៅរចនាសងដៃឆ្វេងពីឡៅរចនាខាងស្ដាំសងវិញពីធេនអាទិត្យទាត់ឆ្វេងមួយពីឡៅរចនាបាទទាត់សងវិញអូយបាទមកជើងមកជើងបាទក្រាក់ឆ្ងាញ់ដោយអាយដុល ទាត់មួយទៀតបាទថយបន្តិចល្អមែនទេបាទអាទិត្យអីយ៉ាបាទរចនាទេបាទសេល្អមែនទេបាទទាត់ឆ្វេងមួយពីឡៅរចនា ចប់ទឹកទី ទឹកទី2 2ទឹកទី3ជាទឹកផ្ដាច់ព្រាត់ បាទសូមអោបគ្នាមួយអោបឲ្យបានវាយបើខ្ញុំវាយឲ្យបានអោបណាចូលទៅសិនណាសូមហៅស្ដាំឆ្វេងបដូរកណ្ដាប់ដៃចូលទៅគ្រៀងបោះជង្គង់ឆ្វេងមកមួយជង្គង់ឆ្វេងទៀតជង្គង់ឆ្វេងទៀតជង្គង់ល្អមែនទែនបាទថែនអាទិត្យបាទបាក់កាផ្លេគ្នាគេនឹងថែនអាទិត្យថែនអាត្នោតកូនសិស្សរបស់គូចាំឆ្វេងឆ្វេងឆ្វេងស្ដាំបដូរកណ្ដាប់ដៃទៅទៅវាយអត់មានទុកទេបោះជង្គង់ទៅទៀតអាយយយ៉ាងបាច់ឲ្យចេះសគ្រឿនថ្មិញដាក់គ្នាថាវាយខ្ញុំបានហាមប៉ះប្អូនខ្ញុំ มันបានទេប្រចាំបងខ្ញុំចោលមុខបាទកាប់តឡាយស្ដាប់មកមួយកាប់តឡាយឆ្វេងសមកវិញហៅស្ដាប់របស់ប្រច័នវាយធំទឹកពីថែនអាទិត្យចូលទៅគៀកបោះជង្គង់ឆ្វេងជង្គង់ឆ្វេងសមកវិញដូចគ្នាបាទលោកគ្រូអាជ្ញាកណ្ដាលស្រុកកណ្ដាលគាត់នៅខេត្តកពតវ៉ៃចូលទៅគៀកហៅស្ដាប់កាប់តឡាយឆ្វេងមកមួយអ្នកជើងស្ដាប់ហៅស្ដាប់មកមួយទៀតតាទៅមួយទៀតពីរចនានៅតែញាក់ដើរចូលញាក់ដើរចូលទាត់ជើងឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំអត់ត្រូវទេដាក់បំពុកចូលតែម្ដងថែនអាទិត្យបាទបធម្មតាទេឈ្មោះបាទកាយដូចឈ្មោះហើយចុះថែនអាទិត្យសក់អង្គគ្រួញអង្គាដីខ្មែរអង្គរកូនសិស្សរបស់គ្រូថេនបាទអីចូលឆ្វេងស្ដាំឆ្វេងស្ដាំបាទពីរចនាបោះជង្គង់ឆ្វេងក្បាច់ល្អដូចគ្នាបាទវាយមានក្បាច់ដូចគ្នាអ្នកទាំងពីរនេះមិនសរសើរមិនបានបាទសាកសុំជាទំពាំងស្នងឫស្សីគុណខ្មែរមែនអ្នកឆ្វេងចាត់ទាត់ឆ្វេងសងមកវិញដូចគ្នាដល់គូនេះគូអន្តរជាតិកាប់តឡាយស្ដាំហៅស្ដាំមកមួយចូលទាត់ឆ្វេងហៅស្ដាំរវងប្រច័នទាត់ជើងឆ្វេងកណ្ដាប់ដៃស្ដាំពេញបាញ់ទឹកចាយឆ្ងាញ់ដូចកែស្វើកថែមមកមួយទៀតបោះឆ្កងស្ដាំណែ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 វាយគ្នាបានហាមជជែកគ្នាពេលកំពុងវាយណែបាទឌឺដងដាក់គ្នាថែមស្ដាំប្រកដាប់ដៃឲ្យទៅទាត់ជើងឆ្វេងហៅស្ដាំមកមួយទាត់ជើងឆ្វេងមកមួយទៀតលុកស្ដាំរុញទៅមកជំនាញខាងបើមកមុខបាទរហាសនាមកដល់គោអីក៏បីចុះព្រេងទៅនោជាងថែអាទិត្យនេះបាទដើរភ្លេងបុកភ្លេងបុកបាទវិញទៅខ្លួនហែមស្ដាំមកមួយវាយទឹកចាយឆ្ងាញ់ដូចច្រើនទៀតគេស្ពឹកហែមមកមួយទៀតកាត់តឡាឆ្វេងអាយយសុំអរក្រោយទីសិនណែឌឺដងដាក់គ្នាទៀតបាទវាយគ្នាមិនធម្មតាទេប្រកួតជារឿងធម្មតាមិនដែលមានបោះពាក្យសម្ដីដាក់គ្នាទៀតណាបាទលឺដល់ខ្ញុំបាទកាត់តឡាឆ្វេងថែមឆ្វេងមួយទៀតបាទកដាប់ដៃបាទតម្លាក់ដៃចោលឲ្យឡៃរចនាដាក់ដឹងឈ្នះបន្ទូឲ្យខៅស្ដាំមកមួយទៀតតែញាក់ញាក់ញាក់ពីឡៅរចនាចិត្តសឿងណាកូនសិស្សរប៊ូខោហុងមកខេម្នាក់នេះអីយល់រួមទៀតណយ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 ទៅទៀតហើយកាប់តឡាឆ្វេងលូកឆ្វេងមកមួយទៀតបាទកាប់ស្ដាំមកវិញទឹករចស្ដាំទៅចូលពីឡៅរចនាថែមស្ដាំពេញបែកទឹកចាយឆ្ងាញ់ដូចកែស្វើកថែមមួយទៀតសងមកវិញពីថែអាទិត្យចប់ទៅទី3អរលោកលោកស្រីអបអរសាទរដែលជាជំនះរបស់បង្គោលក្រហមឡៅរចនា